ូនយើងបាទកូនទីមួយនេះបាទពូនគេជាងហើយបាទណាសូមអរគុណសម្រាប់ការជួយស្ដាររបស់ពូនយើងបាទបងប្រុសបាទណាពូនបាទបងប្អូនខ្ញុំចាក់ពូនជួយពូនបងណាចូលកិច្ចការពារដែរពូនតបច្ចុប្បន្នសម្រួលនេះតើតាមកន្លែងនេះវាសំខាន់ណាបច្ចុប្បន្នកីឡាករយើងប្រុងប្រយ័ត្នមែនតើបាទប្រគួតបន្តទស្សនាទីបន្តទៀតយ៉ាងច្រកមួយបាត់ដែរដែររបស់ចន្ទូណាសោកប្រាប់ពីមួយដាក់ចន្ទូណាពេញយ៉ាងណារបស់ចន្ទូ
ูของเราบ้าคุณชนะกับน้องจบจบตึกที่ใบจุดทองแค่ตึงแค่เป็นหลักของ